ជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំសូមធ្វើបទបង្ហាញស្ដីពី POS system ដែលខ្ញុំបានធ្វើនៅក្នុងភាសា Java ហើយ store ទិន្នន័យនៅក្នុង MySQL អញ្ចឹងពេលដំបូងគឺវាចេញ form login ដើម្បីឲ្យ user របស់យើងវាយ username password ក៏ដូចជា role ដើម្បីចូលទៅកាន់ផ្ទាំងការងាររបស់ខ្លួន System មាន role ចំនួន3គឺ admin stock manager ហើយនិង cashier អញ្ចឹងខ្ញុំសូម login ជា cashier ដើម្បីចូលទៅកាន់ផ្នែកលក់អញ្ចឹងបើសិនជា user របស់យើង login ចូលខុស username ក៏ដូចជា password ឬក៏ role គាត់ដាក់មួយណាខុសក៏ system យើងអត់អនុញ្ញាតឲ្យគាត់ចូលបានដែរអញ្ចឹងនៅពេលដែល cashier login ត្រូវវានឹងចេញផ្ទាំងបែបនេះផ្ទាំងនេះគឺជាផ្ទាំងសម្រាប់ cashier លក់អញ្ចឹងក្នុងការលក់ផងដែរគឺគេចែកចេញជាពីរប្រភេទទី1គឺលក់ដោយ scan barcode និងទី2គឺលក់ដោយចុចទៅលើផលិតផលដែលមានស្រាប់នៅផ្នែកខាងឆ្វេងដៃផលិតផលនីមួយៗដែលមាននៅក្នុង stock ហ្នឹងនឹង display នៅផ្ទាំងនៅខាងឆ្វេងដៃហ្នឹងអញ្ចឹងខ្ញុំសូមឧទាហរណ៍ទៅលើការលក់ដោយចុចទៅលើ button នៃ item នីមួយៗហ្នឹងបន្ទាប់មកខ្ញុំសូមលក់ផលិតផលដោយ scan barcode ជាមួយទៅនឹងផលិតផលពិតដោយប្រើទូរស័ព្ទដៃហើយជាមួយទៅនឹង software ដែលគេ free ព្រោះថាយើងអត់មាន barcode scanner មែនតើទេដូចនៅក្នុង Mart អីចឹងទេអញ្ចឹងព័ត៌មាននៃផលិតផលដែលយើង scan ហ្នឹងនឹងធ្លាក់ចូលទៅក្នុង table ដែលលក់ហ្នឹងដូចគ្នាអញ្ចឹងបើសិនជាយើងចុចប៊ូតុង buy ចំពោះផលិតផលតែមួយវានឹងកើន quantity ទៅតាមនឹងដែរផ្នែកខាងក្រោមពណ៌បៃតងគឺជាផ្ទាំង payment គឺជា total payment ដែល system គិតឲ្យយើងនៅពេលដែលយើងទិញផលិតផលពីការ scan barcode ក៏ដោយយើងចុចក៏ដោយខាងក្រោម total amount គឺជា discount ដែល cashier អាចជ្រើសរើសការ discount ជាភាគរយឲ្យទៅកាន់ customer របស់ខ្លួនហើយចំពោះ total payment ដែល customer ត្រូវ pay ដែលមានលេខពណ៌ក្រហមហ្នឹងគឺការចេញពី total amount ដកជាមួយនឹងការ discount រួចរាល់ហើយយើងគ្រាន់តែចុចប៊ូតុង pay នៅខាងក្រោមហ្នឹងទៅតែបើ customer របស់យើងចង់បន្តការទិញរបស់គាត់ទៀតយើងអាចចុចប៊ូតុង cancel វិញសិនបាននៅក្នុងផ្ទាំង payment ខាងលើផ្នែកខាងឆ្វេងគឺជា exchange rate ដែលផ្ដល់ដោយ admin គឺបានន័យថាថ្ងៃហ្នឹង$1ស្មើនឹង4200អញ្ចឹងវាអាចប្រែប្រួលរាល់ថ្ងៃទៅតាម admin អញ្ចឹងទៅហើយខាងក្រោមគឺជា total payment គឺជាចំនួនលុយដែល customer យើងត្រូវចំណាយមានជាដុល្លារនិងជាលុយរៀលខ្មែរហើយមាន discount ជាភាគរយប្រមាណភាគរយដែល cashier បានកំណត់អញ្ចឹងទៅគិតជាលុយដុល្លារប្រមាណគិតជាលុយខ្មែរត្រូវប្រមាណអញ្ចឹងទៅ cash receive គឺជាចំនួនលុយដែល customer ឲ្យមក cashier ដែលអាចជាលុយដុល្លារឬក៏ជាលុយខ្មែរអញ្ចឹងទៅហើយ cash return គឺជាលុយអាប់ទៅ customer យើងវិញដោយអាចជាដុល្លារនិងជាខ្មែរដូចគ្នានៅពេលដែលយើងមិនទាន់បញ្ចូលចំនួនលុយដែល customer ផ្ដល់មកឲ្យយើងនោះទេឬក៏យើងបញ្ចូលចំនួនលុយដែរតែតិចជាងចំនួនដែល customer ត្រូវចំណាយអញ្ចឹងប៊ូតុង OK មិនអនុញ្ញាតឲ្យយើងចុចទេហើយបើសិនជាយើងបញ្ចូលទៅហើយលុយដែលយើងបញ្ចូលនឹងច្រើនតិចជាងលុយដែលត្រូវចំណាយអញ្ចឹង system នឹងគណនាលុយអាប់ឲ្យយើងក្នុងទម្រង់ជាដុល្លារនិងទម្រង់ជាលុយខ្មែរហើយបើសិនជា customer ចំណាយលុយជាខ្មែរជាលុយខ្មែរវិញក៏ដូចគ្នានៅពេលរួចរាល់ហើយយើងចុចប៊ូតុង OK បន្ទាប់មកយើងអាចបន្តលក់សារជាថ្មីវិញបានហើយចំពោះមុខងាររបស់ cashier គឺមានតែប៉ុណ្ណេះទេខ្ញុំសូម login ជា stock manager វិញម្ដង
នេះគឺជាផ្ទាំងការងាររបស់ Stock Manager ហើយខាងឆ្វេងដៃនេះគឺជា Item Manager ហើយខាងស្ដាំដៃគឺជា Product គឺជា Item ផលិតផលរបស់យើងដែលមាននៅក្នុង Stock គឺវា list ជា table នៅខាងស្ដាំដៃហ្នឹងហើយផ្នែកខាងក្រោមតូចមួយហ្នឹងគឺជា category នៅពេលដែលយើងបញ្ចូលproduct របស់យើងហើយអត់មាន category អញ្ចឹងយើងត្រូវ add category ថែមដើម្បីឲ្យត្រូវជាមួយទៅនឹង product របស់យើង system នឹងបង្ហាញព័ត៌មានលម្អិតរបស់ item នីមួយៗនៅពេលដែលយើង select ទៅលើវាសូមបញ្ចូល product មួយដោយ scan barcode ចេញពីទូរស័ព្ទហើយដាក់ឈ្មោះរបស់វាអញ្ចឹងយើងមើលទៅក្នុង category អញ្ចឹង product ដែលយើងបញ្ចូលគឺជាប្រភេទទឹកដោះគោអញ្ចឹង category របស់យើងវាអត់មានទេអញ្ចឹងយើងត្រូវ add category ថែមគឺ meal អញ្ចឹងមកយើង add category ថែមយើងចុច add បន្ទាប់មកយើងទៅមើលនៅក្នុង category របស់យើងគឺគ្រប់គ្រង stock និងលក់ដូចជា cashier ដែរប៉ុន្តែខ្ញុំមិនបង្ហាញលម្អិតទេព្រោះ
យើងអាច log out បានអញ្ចឹងសូមអរគុណលោកគ្រូ